ខែក្តៅហើយមួយថ្ងៃមួយថ្ងៃគាត់តែពីដាច់ភ្លើងធុញថប់ជាមួយនឹងបញ្ហានឹងខ្លាំងហើយត្រូវអត់បងបងអញ្ចឹងបងបងដែលមានម៉ាស៊ីនត្រជាក់ប្រើនៅក្នុងផ្ទះជាលក្ខណៈគ្រួសារឬក៏អាជីវកម្មខ្នាតតូចមានម៉ាស៊ីនត្រឹមតែ2ទៅ3គ្រាប់អាចមកមើលជាមួយនឹងម៉ាស៊ីនភ្លើងនេះបានអញ្ចឹងថ្ងៃនេះខ្ញុំណែនាំជាមួយនឹងខ្នាត11 kVA ដែលជាម៉ាស៊ីនភ្លើងថ្មីក្បាលម៉ាស៊ីនយ៉ាន់ម៉ាចាប្រភេទនេះគឺពិសេសខ្លាំងមែនទែនផលិតភ្លើងបានពេញរហូតដល់32អំពែដែលនៅក្នុងឈុតគឺមានមកជា set តែម្ដងយើងមានទាំងដោយសុវត្ថិភាពថែមជូនបងប្អូនទាំងអស់គ្នាហើយជាទូទៅប្រភេទខ្នាត11 kVA យើងនេះពិសេសត្រង់ថាមានប្រព័ន្ធអតិអូតូភ្ជាប់មកស្រាប់តែម្ដងដែលយើងអាចភ្ជាប់ជាមួយនឹងភ្លើងរត់បាននៅពេលដែលភ្លើងរត់ដាច់ម៉ាស៊ីនភ្លើងយើងបញ្ឆេះ auto ពេលដែលភ្លើងរត់វិញក៏ផលិតដោយខ្លួនឯងដែរនិយាយទៅគឺងាយស្រួលហើយចំណេញពេលវេលាសម្រាប់បងបងជាពិសេសគឺបងបងដែលជាអាជីវកម្មខ្នាតតូចអីដែលចង់ចល័តណានេះយើងអាចចល័តបានដោយសារប្រភេទនេះគឺមានកង់រុញរហូតដល់ទៅ4ងាយស្រួលចល័តកម្លាំងខ្លាំងហើយតម្លៃក៏សមរម្យដែរហើយការស៊ីប្រេងវិញតិចតួចខ្លាំងមែនតើស៊ីចន្លោះពី0.7ទៅ1លីត្រតែប៉ុណ្ណោះនៅក្នុង1ម៉ោងណាជាប្រភេទប្រើម៉ាស៊ីនប្រភេទក្បាលម៉ាស៊ីនយ៉ាន់ម៉ាអញ្ចឹងសម្រាប់បងបងដែលចង់បានជាមួយនឹងម៉ាស៊ីនភ្លើងដែលមានកម្លាំងខ្លាំងការធានាខ្ពស់ជាងពីក្រុមហ៊ុន3ឆ្នាំឬក៏បងបងចង់អញ្ជើញមកមើលដល់ទីតាំងផ្ទាល់ហើយអាចមក check មើលម៉ាស៊ីនចង់ដឹងពីការប្រើប្រាស់ពីរបៀបថែទាំនៃម៉ាស៊ីនភ្លើងអាចតាក់ទងមកកាន់យើងបានយើងមានជាជំនាញក្នុងការប្រាប់បងបងពីការប្រើប្រាស់ទាំងអស់នេះអញ្ចឹងសម្រាប់បងបងដែលអត់ចេះប្រើសោះកុំបាច់បារម្ភអីអញ្ចឹងចង់ដឹងព័ត៌មានលម្អិតកុំភ្លេចតាក់ទងតាមលេខទូរស័ព្ទឬ chat ឈូ page អរគុណ។